បាទលោកនាងជាទីមេត្រីនៅក្នុងព័ត៌មានដាច់ដោយឡែកមួយទៀតនៅថ្ងៃនេះតាក់ទងនឹងជំនួបរវាងរដ្ឋាភិបាលនិងវិស័យឯកជនតែម្ដងគឺលោកហ៊ុនសែនបានប្រកាសដាក់ចេញនៅវិធានការកំណែទម្រង់ជាប្រព័ន្ធជាកញ្ចប់ដែលអាចផ្ដល់ផលចំណេញដល់វិស័យឯកជនឬក៏ផ្ដល់ការបញ្ចុះតម្លៃដល់វិស័យឯកជនក្នុងទឹកប្រាក់ប្រមាណជាង672,000,000 ដុល្លារអាមេរិកក្នុងមួយឆ្នាំបាទការប្រកាសនេះគឺធ្វើឡើងនៅក្នុងវេទិកាប្រចាំឆ្នាំរវាងរដ្ឋាភិបាលនិងវិស័យឯកជនលើកទី18នៅថ្ងៃទី29ខែមីនានេះនៅឯវិមានសន្តិភាពលោកហ៊ុនសែនអះអាងប្រាប់ក្រុមនាយទុនថាវិធានការទាំងឡាយដែលរបបរបស់លោកបានដាក់ចេញដូចជាការកាត់បន្ថយថ្លៃដឹកជញ្ជូននិងការចំណាយក្រៅផ្លូវការផ្សេងៗទៀតនឹងអាចទប់ទល់ទៅនឹងស្ថានភាពដែលកម្ពុជាអាចត្រូវបាត់បង់នៅប្រព័ន្ធអនុគ្រោះពន្ធពីទីផ្សារសហភាពអឺរ៉ុបគឺ EBA បាទដូច្នេះលោកថាគ្មានអ្វីដែលរបបរបស់លោកត្រូវព្រួយបារម្ភរឿង EBA នោះឡើយបាទលោកហ៊ុនសែនបានឆ្លៀតវាយប្រហារសហភាពអឺរ៉ុបថាលក្ខខណ្ឌរបស់សហភាពអឺរ៉ុបនោះគឺជាការបង្គាប់បញ្ជានិងជាការខោកក្បាលដល់របបរបស់លោកដែលលោកមិនអាចទទួលយកបានជាដាច់ខាតបាទលោកថ្លែងទៀតថាជនណាក៏ដោយដែលសុខចិត្តធ្វើតាមសហភាពអឺរ៉ុបជាថ្នូវនឹងការទទួលបានប្រព័ន្ធអនុគ្រោះពន្ធនោះមិនស័ក្តិសមធ្វើជាមេដឹកនាំកម្ពុជានោះឡើយយើងចំណេញប្រមាណ400លានណាកាត់បន្ថយអាសយសីទាំងអស់នេះបណ្ដាក្រុមហ៊ុននានាកាត់បន្ថយអញ្ចឹងទេបើសិនជាអឺយូឲ្យយើងបងពួនក៏យើងបងពួនបានដែរកុំខ្វល់ពេកកុំឲ្យគេមកចង្អុលក្បាលយើងតែឯងទៅធ្វើនេះបើឯងមិនធ្វើតាមអញត្រូវតែកាត់ពីឯងកុំឲ្យគេធ្វើអាចឹកទៀតបើគេឲ្យក៏ឲ្យទៅគេមិនឲ្យទេយើងបងពួនឲ្យគេទៅយើងបងពួនឲ្យគេបងពួនឲ្យយើងវាសមរម្យណាស់ក្នុងការរស់ស៊ីបាទប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់យកឃើញថាលោកហ៊ុនសែនមិនសូវឲ្យតម្លៃប្រមាណដល់បញ្ហា EBA នោះទេលោកមិនមែនព្រោះថាកញ្ញាថាលោកមិនមែនជាអ្នករងគ្រោះដោយផ្ទាល់ពីការកាត់ផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធនេះក៏ប៉ុន្តែកញ្ញាថាសម្រាប់ពលរដ្ឋខ្មែរភាគច្រើននៅទូទាំងប្រទេសកម្ពុជាពួកគាត់នឹងត្រូវការកម្មវិធីអនុគ្រោះពន្ធនេះជាបន្តបាទកញ្ញាយល់ថាការយករឿងប្រព័ន្ធអនុគ្រោះពន្ធទៅភ្ជាប់នឹងរឿងអធិបតេយ្យរបស់ជាតិគឺជារឿងមិនសមហេតុផលនោះទេបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំនឹងមានបទសម្ភាសន៍ផ្ទាល់មួយតាមប្រព័ន្ធទូរសាពជាមួយនឹងលោកបណ្ឌិតមាសនេះដែលលោកជាអ្នកវិភាគនយោបាយជុំវិញចំណាត់ការចុងក្រោយនឹងវិធានការកំណែទម្រង់ជាកញ្ចប់ដែលរបបក្រុងភ្នំពេញទើបនឹងដាក់ចេញនេះបាទសូមជម្រាបសួរលោកបណ្ឌិតមាសនេះពីចម្ងាយបាទសូមជម្រាបសួរបាទបាទលោកបណ្ឌិតមាសនេះលោកបណ្ឌិតបានតាមដានអ្វីដែលជាការវិវត្តចុងក្រោយដែលថ្ងៃនេះរបបក្រុងភ្នំពេញថាដាក់ចេញនៅវិធានការជាកញ្ចប់ដ៏នេះកំណែទម្រង់ដ៏មុតស្រួចរបស់ខ្លួនដើម្បីជាការឆ្លើយតបក្នុងករណីណាមួយដែលកម្ពុជាអាចនឹងបាត់បង់នៅប្រព័ន្ធអនុគ្រោះពន្ធ EBA បាទយើងឃើញថាសរុបជារួមមកតម្លៃទឹកប្រាក់ដែលរបបក្រុងភ្នំពេញព្យាយាមធ្វើយ៉ាងណាផ្ដល់ការកាត់បន្ថយថ្លៃចំណាយដល់វិស័យឯកជននិងវិស័យដឹកជញ្ជូនរួមទាំងវិស័យផ្សេងៗទៀតនឹងបូករួមចូលគ្នាទៅគឺមានតម្លៃដល់ទៅសរុបប្រមាណ672,000,000 ដុល្លារអាមេរិកក្នុងមួយឆ្នាំដែលតម្លៃនេះគឺមានតម្លៃស្មើគ្នាទៅនឹងអ្វីដែលកម្ពុជាត្រូវខាត់បងពីសហភាពអឺរ៉ុបបើសិនបើសហភាពអឺរ៉ុបយកពន្ធពីកម្ពុជាមែននោះគឺស្មើនឹង672,000,000ដែរតើលោកបណ្ឌិតយកឃើញថាការដាក់ចេញនៅវិធានការបន្ថយឬបញ្ចុះតម្លៃដែលផ្ដល់ផលចំណេញដល់វិស័យឯកជននិងវិស័យផ្សេងៗទៀតនឹងចូលរួមជាការឆ្លើយតបបានគ្រប់គ្រាន់ឬក៏មានសមត្ថភាពគ្រប់គ្រាន់អាចឆ្លើយតបនឹងករណីដែលកម្ពុជាបាត់បង់ EBA ទេបាទ
បាទនេះបើឈឹងពីយើងពិនិត្យមើលអំពីប្រវត្តិនៃវិបត្តិនយោបាយក្នុងប្រទេសយើងតាំងពីដើមពីមកពួកយើងដឹងហើយថារឿងវិបត្តិនយោបាយនេះវាកើតឡើងពីការប្រគួតប្រជែងរវាងគណៈបកប្រឆាំងសង្គមជាតិនិងគណៈបកប្រជាជាតិហើយនិងគណៈបកកណ្ដាលអំណាចដែលយើងដឹងហើយថារហូតមកដល់ឆ្នាំ2017គឺចំនួននៃអ្នកគ្រប់គ្រងសង្គមជាតិបានកើនឡើងស្ទើរតែសពូតមានថាប្រកាសសំណាងគឺជាមួយនឹងគណៈបកកណ្ដាលហើយចាំងពីមុនមកគឺចាប់ដើមឃើញមានវិបត្តិនយោបាយជាបន្តបន្តបានចឹងអ្វីដែលជាការចង់បានរបស់សហគមន៍អឺរ៉ុបនោះគឺវាជាប្រជាធិបតេយ្យមួយដែលផ្ទុយគ្នាពីអ្វីដែលជាជីវិតពិតប្រាកដសម្រាប់អនាគតរបស់គណៈបកកណ្ដាលអំណាចដែលគឺការធ្វើម៉េចឲ្យមានការរស់រានមានជីវិតមកវិញរបស់គណៈបកប្រឆាំងនោះឯងបាទហើយបើសិនជាគណៈបកកណ្ដាលអំណាចយល់ព្រមទៅតាមអ្វីដែលជាការស្នើសុំរបស់ EU នោះគឺបានន័យថាគណៈបកកណ្ដាលអំណាចត្រូវតែចាប់ដើមលើកឈោះលើកថ្មសាជាថ្មីដោយធ្វើការប្រគួតប្រជែងដោយលំបាកជាមួយគណៈបកប្រឆាំងហើយជាពិសេសបំផុតគឺការបោះឆ្នោតថ្មីៗនៅប្រទេសថៃនេះក៏អាចជាសញ្ញាមួយប្រាប់ថាប្រាប់ទៅគណៈបកនៃរដ្ឋាភិបាលកម្ពុជាថាទោះបីជាគណៈបករបស់លោកកសិនបានត្រូវរដ្ឋាភិបាលយោធាថៃធ្វើបាបឬក៏រៀបរៀងយ៉ាងណាក៏ដោយប៉ុន្តែទីយុវផុតគឺកម្លាំងសាមគ្គីភាពរបស់គណៈបកជាថៃនៅតែអាចមកកាន់អំណាចយើងបានហើយក៏យើងមើលអំពីទស្សនវិជ្ជានៅក្នុងប្រទេសកម្ពុជាវិញទោះបីជាមានការខំប្រឹងប្រែងរបស់រដ្ឋាភិបាលតាំងពីការបញ្ចុះបញ្ចូលក្រុមប្រឹក្សាឃុំសង្គមជាតិរហូតមកដល់ពេលឥឡូវនេះគឺបានជំរុញឲ្យមន្ត្រីជាន់ខ្ពស់សង្គមជាតិធ្វើការសុំសិទ្ធិក្នុងការធ្វើនយោបាយក៏យើងឃើញថាហាក់ដូចជាមិនទាន់បានទទួលជោគជ័យអីធំធេងនៅឡើយបានអញ្ចឹងនេះគឺកម្លាំងមួយរបស់គណៈបកប្រឆាំងដែលឃើញបង្ហាញអញ្ចឹងអ្វីដែលជាទំនោរដែលយើងមើលឃើញនៅពេលនេះរដ្ឋាភិបាលហាក់ដូចជាបានសម្រេចចិត្តមុតមុតក្នុងការដើរទៅរកអ្វីដែលខ្លួនឯងគិតគឺមិនយល់ព្រមទៅតាមអ្វីដែលជាលក្ខខណ្ឌរបស់ EU បាទក៏ប៉ុន្តែទោះបីជារដ្ឋាភិបាលបានអះអាងថាមិនព្រួយមិនខ្វល់យ៉ាងណាក៏ដោយក៏ប៉ុន្តែយើងឃើញថានៅក្នុងរយៈពេលប្រមាណអាទិត្យចុងក្រោយនេះហាក់ដូចជាបានចាប់ផ្ដើមមានវិធានការជាបន្តបន្ទាប់ដើម្បីរកអ្វីដែលអាចយកមកជំនួសជំនួនដែលបាត់បង់នឹងឡើងវិញបាននេះជាទិដ្ឋភាពដែលយើងមើលឃើញមកដល់ពេលនេះបាទបាទបាទអរគុណលោកបណ្ឌិតមាសនេះអញ្ចឹងសរុបជារួមទៅលោកបណ្ឌិតមើលឃើញថាការឆ្លើយតបសម្រាប់ការកាត់បន្ថយថ្លៃចំណាយពីវិស័យឯកជននេះគ្រាន់តែផ្គប់ចិត្តខាងផ្នែកឯកជននិងវិស័យដឹកជញ្ជូនឬវិស័យផ្សេងៗដែលលោកព្យាយាមធ្វើកំណែទម្រង់ស្របពេលដែលដើម្បីបញ្ជៀសនៅហេតុការណ៍អាក្រក់ណាមួយដែលសហភាពអឺរ៉ុបដកប្រព័ន្ធអន្តរក្រពួននោះប៉ុន្តែมันបានឆ្លើយតបទៅនឹងអ្វីដែលសហភាពអឺរ៉ុបចង់បាននោះទេគឺការកំណែទម្រង់ប្រព័ន្ធប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឬក៏វិស័យនយោបាយសិទ្ធិនយោបាយនិងសិទ្ធិពលរដ្ឋជារួមនោះអញ្ចឹងមែនទេលោកបណ្ឌិតបាទតាមពិតទៅគឺអ្វីដែលជាការខំប្រឹងប្រែងរបស់រដ្ឋាភិបាលរួមទាំងអ្វីដែលជាការប្រកាសនៅក្នុងថ្ងៃនេះផងគឺយើងមើលបានមើលឃើញថារដ្ឋាភិបាលកំឡុងដូចជាមិនអាចយល់ព្រមទៅតាមស្អីដែលជាលក្ខខណ្ឌរបស់សហគមន៍អឺរ៉ុបនឹងទៅឡើយច្បាស់ក៏ប៉ុន្តែសំណួរបន្ទាប់នោះគឺនៅត្រង់ថាតើទោះបីជាមានការបង្គួនគ្នាទៅវិញទៅមកយ៉ាងម៉េចក៏ដោយក៏ប៉ុន្តែថាតើអនាគតនៃការរស់ស៊ីការធ្វើជំនួញរវាងកម្ពុជាដែលយើងឃើញថាមានចិនមានអីមកធ្វើការអភិវឌ្ឍទៅត្រឹមទៅព្រេងថាតើការរស់ស៊ីនេះវារស់ស៊ីជាមួយចិនឬក៏យើងត្រូវតែបន្តរស់ស៊ីជាមួយនឹង
្រទេសដូចជាសហគមន៍អឺរ៉ុបឬក៏សហរដ្ឋអាមេរិកនៅពេលអនាគតហើយបើសិនជាការរកស៊ីរបស់យើងគឺនៅតែភ្ជាប់ជាមួយនឹងលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនោះអានឹងជំនួសដល់ចោតប្រកបទៀតគឺថាតើរបបរកស៊ីនេះវានឹងអាចមានស្ថិរភាពឬយូរអង្វែងនៅពេលខាងមុខនេះបានប៉ុណ្ណាទៀតបាទបាទមួយវិញទៀតលោកបណ្ឌិតជំវិញកំណែទម្រង់នេះដែលហាក់ផ្ដោតខ្លាំងលើវិស័យធុរកិច្ចឬអាជីវកម្មនិងវិស័យឯកជនតែម្ដងនោះតើនេះជាការផ្គាប់ចិត្តតែវិស័យឯកជនតែម្យ៉ាងហើយដែលលោកអះអាងថាជាកំណែទម្រង់ជារួមជាកញ្ចប់ធំនោះហើយគណៈដែរវិស័យនយោបាយមិនបានពិនិត្យមើលទេតើនេះអាចមានន័យថាលោកផ្គាប់ចិត្តវិស័យឯកជនតើវិស័យឯកជនមានភាពប្រុងប្រៀបបានទទួលយកបានកម្រិតណាទេតាមលោកបណ្ឌិតមើលទៅលើឆ្លើយតបទៅនឹងការដាក់ចេញដែលផ្ដល់ការកាត់បន្ថយថ្លៃចំណាយនេះគេអាចទទួលយកបានប៉ុណ្ណាគេពេញចិត្តប៉ុណ្ណាឧទាហរណ៍ថាក្នុងករណីអឺរ៉ុបដកហូតប្រព័ន្ធអនុគ្រោះពន្ធនោះទៅតើគេអាចនៅបន្តទៀតឬក៏យ៉ាងម៉េចរឿងដែលមានការយល់ឃើញផ្ទុយគ្នាមកដល់ពេលនេះគឺអ្វីដែលជាការអាងថាប្រទេសកម្ពុជានឹងរបស់រដ្ឋាភិបាលគឺរដ្ឋាភិបាលអះអាងជាបន្តបន្ទាប់ថាកម្ពុជានឹងកំពុងតែដើរនៅលើផ្លូវត្រូវនៃលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅពេលដែលពលរដ្ឋពិសេសអ្នកគ្រប់គ្រងគណៈបកប្រឆាំងនឹងបានត្រូវទទួលរងគ្រោះជាបន្តបន្ទាប់ពីការដូចជាការរំលាយសង្គមជាតិកន្លងមកហើយនេះដូច្នេះនៅក្នុងនេះបើសិនជាយើងគ្រាន់តែយកឈ្នះដើម្បីបង្ក្រប់នៅស្អីដែលយើងត្រូវការសម្រាប់បំពេញចំនួន EDA ក៏ប៉ុន្តែយើងមិនបានគិតអំពីប្រជាប្រិយភាពការគិតឡើងវិញអំពីសាងសង់នៅប្រជាប្រិយភាពជាមួយនឹងពលរដ្ឋពិសេសការផ្ដល់នៅយុត្តិធម៌សង្គមគ្រប់គ្រាន់ហើយនឹងការនាំមកវិញនៅប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនោះខ្ញុំគិតថាការពឹងទៅលើវិស័យឯកជននេះគឺគ្រាន់តែផ្ដល់ឱកាសឲ្យវិស័យឯកជននឹងកាន់តែមានកថាខណ្ឌតែមានអតិពលខ្លាំងហើយដែលយើងឃើញថាពីមុនមកក៏មានបញ្ហាមួយចំនួនដែលធ្វើឲ្យគណៈបកកណ្ដាលអំណាចត្រូវបាត់បង់ប្រជាប្រិយភាពពីមុនមកនោះក៏ដោយសារតែការបណ្ដោយឲ្យវិស័យឯកជនក្នុងផ្នែកខ្លះហ្នឹងគឺបំពេញតួនាទីឬបានប្រើនូវអតិពលរបស់ខ្លួនពោះហេតុដែលធ្វើឲ្យពលរដ្ឋនៅកន្លែងខ្លះគាត់មិនសប្បាយចិត្តហើយបង្កឲ្យមានអយុត្តិធម៌សង្គមបាទដូច្នេះការពង្រឹងនៅវិស័យធុរកិច្ចនេះគឺជារឿងត្រឹមត្រូវសម្រាប់ប្រទេសបច្ចុប្បន្នក្នុងការរកស៊ីក៏ប៉ុន្តែបើសិនជាធុរកិច្ចនេះมันបានភ្ជាប់ជាមួយនឹងការគោរពសិទ្ធិមនុស្សហើយនៅលទ្ធិប្រជាធិបតេយ្យគេនោះគឺការរកស៊ីនៅពេលខាងមុខបើយើងនិយាយឲ្យយល់គឺការរកស៊ីនៅពេលខាងមុខជាមួយនឹងសហគមន៍អន្តរជាតិគឺខ្ញុំគិតថានៅតែពិបាកដដែលបាទហើយសំខាន់គឺតើអ្នកធុរកិច្ចដែលគេនឹងមកនៅស្រុកយើងនេះគេមានទំនុកចិត្តប៉ុណ្ណានៅពេលដែលប្រទេសយើងហាក់ដូចជាមានដំណើរឆ្ពោះទៅមុខក្នុងការរកស៊ីក្នុងការអភិវឌ្ឍនេះវាហាក់ដូចជាវាចេះតែប្រឈមនឹងកត្តាធំធំមកក្នុងដែលយើងឃើញកន្លងមកហើយបាទបាទលោកមនិតមាននេះលោកមនិតបានមានប្រសាអំពីទំនុកចិត្តពីវិស័យធុរកិច្ចឬឯកជននេះយើងឃើញថាការកសាងទំនុកចិត្តនេះឬក៏ការស្របពេលដែលមានកំណែទម្រង់ជាជាបញ្ចុះថ្លៃលើវិស័យឯកជននានាដើម្បីឲ្យទទួលបានផលចំណេញពីការយកទៅប៉ះប៉ូវជាមួយនឹងការបងពុនវិញនោះលោកបណ្ឌិតមើលឃើញថាតើករណីនេះអាចមានការប៉ះពាល់ណាមួយឧទាហរណ៍ថាកំណែតម្រូវខ្លះប៉ះពាល់ដល់វិស័យឯកជនអ្នកជាពិសេសហ្នឹងគឺក្រុមអ្នកឈ្មួញធំធំដែលស្និទ្ធនឹងលោកពីអតីតកាលឧទាហរណ៍ដោយលោកអង្គញាគិតមេងជាដើមយើងឃើញថាថ្ងៃនេះរបបក្រុងភ្នំពេញបានសម្រេចដកហូតការវិនិយោគលើវិស័យផ្លូវដែក Railway របស់ក្រុមហ៊ុន Royal Group នឹងឯងដកចេញមិនឲ្យវិនិយោគតែដងតានេះអាចជាការប៉ះពាល់ដល់ទំនុកចិត្តពីវិស័យឯកជនទេជាពិសេសលោកគិតមេងតែម្ដងនោះបាទ
ដាក់រឿងបញ្ហាយើងថាប៉ះពាល់ដល់វិស័យឯកជននេះដល់តាមអ្វីដែលជាការសង្កេតឃើញរបស់ខ្ញុំហើយក៏អាចជាការយល់ឃើញរបស់ពលរដ្ឋខ្មែរមួយចំនួននេះគឺថាក្នុងវិស័យឯកជននេះក៏មិនបានទទួលនៅសម្បទាក្នុងការរកស៊ីឲ្យស្មើគ្នាដែរគឺអ្នកណាដែលមានខ្នងក្រាស់ទៅក៏មានឱកាសរកបានច្រើនរកបានទូធាទៅរីឯខាងណាដែលមិនមានខ្នងហ្នឹងក៏ត្រូវរួចឬក៏ត្រូវទទួលរងនៅការគិតសង្កត់ផ្សេងៗណានេះវាជាវប្បធម៌មួយដែលយើងឃើញយូរមកហើយមិនតែម្លឹងទេនៅក្នុងវិស័យចំនួននៅក្នុងប្រទេសខ្មែរបើខ្ញុំតាំងពីខ្ញុំកើតដឹងក្តីមកតាំងពីជំនាន់សម្តេចតាក៏មានរឿងមិនដូចគ្នាដែរបាទគឺវាកាន់ថាសប្តាហ៍នេះអាការរោស៊ីទៅតាមខ្សែតាមបពពួកនេះវាមានកាន់តែត្រាស់ឡើងហើយក្រុមណាដែលវាមិនបានចូលរោស៊ីនៅក្នុងខ្សែហ្នឹងគឺត្រូវទទួលរងគ្រោះបាទអញ្ចឹងអានេះវាជាបញ្ហាជាឧបសគ្គមួយសំខាន់ដែរគឺថាក្រៅពីរឿងការរោស៊ីជាមួយនឹងសហគមន៍អន្តរជាតិក៏ក្នុងវិស័យជំនួញនៅប្រទេសកម្ពុជាហ្នឹងជាការពេលខ្លះដំណោះស្រាយដែលយើងបានធ្វើហ្នឹងវាអាចធ្វើឲ្យខាងអ្នកវិនិយោគជនហ្នឹងក៏បាត់បង់នៅទំនុកចិត្តដែរដូចនៅស្រុកខ្មែរយើងនេះវាមានបញ្ហាពេលខ្លះរដ្ឋាភិបាលមានការអភិវឌ្ឍមានផែនការនឹងគ្រប់គ្រប់ជ្រុងជ្រោយហើយក៏ប៉ុន្តែអ្វីដែលខ្វះគឺខ្វះការស៊ីសង្វាក់គ្នាបាទទីសង្វាក់គ្នារវាងស្ថាប័នដែលពាក់ព័ន្ធហ្នឹងមួយទៅមុខមួយទៅក្រោយហ្នឹងណាបើអញ្ចឹងធ្វើឲ្យពេលខ្លះការដាក់ផែនការធំធំមកវាទៅជាអត់បានទទួលជោគជ័យដូចជារឿងយើងឃើញបញ្ហាងំក៏ចេញអញ្ចឹងបើដល់ទីចំបំផុតអ្វីដែលយើងឃើញការចេញវិធានការសំខាន់ខាងនេះគឺយើងឃើញឲ្យតែក្រសួងកសិកម្មមួយត្រូវប្រឈមជាមួយនឹងការត្រូវថោកត្រូវមានតម្លៃអីនៅពេលដែលក្រសួងពាក់ព័ន្ធទៅទៀតនៅស្ងាត់ជាងទាំងអស់បាទហើយក្រសួងកសិកម្មទទួលបន្ទុកនឹងតែម្នាក់ឯងវាមែនទេទៅបើយើងមើលអំពីប្រព័ន្ធដែលរៀបចំនៅស្រុកគេគឺគេមានក្រសួងពាក់ព័ន្ធរឿងស្រូវអង្គររឿងការនាំចេញមានតាំងពីក្រសួងទេសចរឡើងសម្រាប់ធ្វើការផ្សព្វផ្សាយដូចជាការតាំងពិព័រណ៍ផ្សេងផ្សេងក្រសួងពាណិជ្ជកម្មក្រសួងឧស្សាហកម្មក៏មានតួនាទីដែរដល់ស្រុកយើងនេះយើងឃើញថាទីចុងផុតគឺនាំគ្នាស្ដីបន្ទោសពលរដ្ឋនេះក៏រិះគន់តែទៅលើក្រសួងកសិកម្មមួយបាទអញ្ចឹងអានឹងដែលខ្ញុំចង់និយាយថាពេលខ្លះយើងមានការអភិវឌ្ឍមានផែនការគ្រប់ជ្រុងជ្រោយមែនប៉ុន្តែអ្វីដែលយើងខ្វះគឺខ្វះការស៊ីសង្វាក់គ្នានៃប្រព័ន្ធដែលត្រូវធ្វើការជាមួយគ្នាប៉ុន្តែមិនបានធ្វើការជាមួយគ្នាមានក្រោយប្រកបដោយប្រសិទ្ធភាពខ្ពស់បាទបាទលោកបណ្ឌិតមាននេះជាចុងក្រោយតើលោកបណ្ឌិតយល់ឃើញថាប៉ះសិនបើកំណែតម្រង់ជាកញ្ចប់ដ៏មុតស្រួចរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅក្នុងអាណត្តិនេះឧទាហរណ៍ថាដោយអ្វីដែលលោកថាហ្នឹងថាបានជោគជ័យទៅចោះដំណើរការបានហើយអាចកាត់បន្ថយថ្លៃចំណាយឬក៏ផ្ដល់ចំណេញដល់វិស័យឯកជនដល់ទៅ600លានដុល្លារជាងហ្នឹងជាការឆ្លើយតបទៅនឹង EBA នោះតើអនាគតឧទាហរណ៍ថាបើសិនជាមានការកាត់ផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA មែនអនាគតប្រជាធិបតេយ្យនិងសិទ្ធិមនុស្សកម្ពុជាទៅជាយ៉ាងណាបាទបាទរឿងសំខាន់ដោយយើងគ្រាន់តែប្រឈមក្នុងការដោះស្រាយជាមួយ EBA មកមុខខ្ញុំគិតថារដ្ឋាភិបាលអាចមានលទ្ធភាពនឹងរងពីនេះជំនួសមកជំនួសបានដោយមានរួមទាំងប្រាក់កម្ចីផងយើងឃើញថាឥឡូវនេះប្រាក់កម្ចីពីបរទេសនេះយើងឡើងដល់100,000 ដុល្លារទៅហើយបាទនេះជារឿងមួយដែលថ្មីថ្មីដែលយើងទៅនឹងបានទទួលនឹងដែរក៏ប៉ុន្តែសំណួរដែលយើងសួរបន្ទាប់គឺនៅត្រង់ថាបើសិនណាជាស្ថានភាពសិទ្ធិមនុស្សប្រជាធិបតេយ្យហើយនិងយុត្តិធម៌សង្គមនៅក្នុងប្រទេសកម្ពុជាយើងនៅពេលខាងមុខ
មិនមានការប្រែប្រួលអីទេហើយនឹងថិតនៅដល់ធ្វើដំណើរទៅរកផ្លូវតាំងតែលំបាកឡើងនោះថាតើការដាក់ទណ្ឌកម្មបែបណាមួយដែលក្រៅពី EBA នឹងអាចមានបន្តទៅមុខទៀតដែរឬអត់តើមានស្អីដែលជាទណ្ឌកម្មបន្ទាប់ដែលនឹងត្រូវដាក់តទៅទៀតនេះជារឿងមួយដែលគឺគិតថាវាជាដំណើរគួរឲ្យជាឧបសគ្គធំធំទៀតដែលនឹងត្រូវដើរទៅជាមួយបានបើសិនជាអត្តកម្មភាពនៃការគោរពសិទ្ធិមនុស្សនៃប្រជាតកៃមិនបានប្រសើរឡើងអានេះយើងមើលតែផ្នែករបស់សហគមន៍អន្តរជាតិទេបាទក៏ប៉ុន្តែសម្រាប់រដ្ឋាភិបាលកម្ពុជាក៏យើងឃើញថាបានខំប្រឹងប្រែងធ្វើកំណែទម្រង់ច្រើននៅក្នុងរយៈពិសេសរយៈពេល5 6ខែក្រោយនេះគឺយើងឮសូរថាដូចជាមានវិធានការថ្មីថ្មីច្រើនដើម្បីលើកទឹកចិត្តឬក៏មោទនភាពបង្ហាញពីមោទនភាពសំខាន់ថានៅរដ្ឋាភិបាលធ្វើបានក៏ប៉ុន្តែជាពិតមែនទែននោះគឺផ្កាអនុវត្តជាក់ស្ដែងថាតើអ្វីដែលបានថានិងអ្វីដែលបានធ្វើនេះវានឹងទៅជាមួយគ្នាដែរអត់ដែរយើងចាំមើលតទៅទៀតបាទបាទអរគុណលោកបណ្ឌិតមាននីច្រើនដែលបានចូលរួមនៅក្នុងការផ្សាយផ្ទាល់នៅពេលនេះបាទសូមជម្រាបលាលោកបណ្ឌិតបាទសូមជម្រាបលាបាទសូមអរគុណ